បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះចេញវីដេអូមួយណែនាំជូនពុកម៉ែបងប្អូនជាមួយឈុតម៉ាស៊ីនបទឹកសុទ្ធបាទຂະຫນាតលក្ខណៈគ្រួសារបាទຂະຫນាត300លីត្រក្នុង1ម៉ោងនេះគឺជាឈុតលក្ខណៈគ្រួសារសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបំណងចង់បង្កើតអាជីវកម្មទឹកបបសុទ្ធបាទចង់សាកល្បងជាមួយនឹងការបើកជាអាជីវកម្មទឹកសុទ្ធនេះបងប្អូនអាចមើលឈុតនេះបានឈុតនេះຂະຫນាត300លីត្រក្នុង1ម៉ោងទេបងប្អូនបាទតែយើងនៅក្នុងហ្នឹងគឺយើងទទួលបានជា set កញ្ចប់ក្នុងការបើកអាជីវកម្មបងប្អូនអាចធ្វើការផលិតទឹកលក់បានបាទអញ្ចឹងដបតូចដបធំបាទយើងលក់បានមកកាផ្លេនៅក្នុងហ្នឹងបាទចំពោះបងប្អូនអាចមើលបាននេះគឺជាឈុតស្មាច់មានតម្លៃធូរមែនតើបាទសមរម្យជូនពុកម៉ែបងប្អូនបាទលក្ខណៈគ្រួសារយើង4គ្នា4 5នាក់បាទអញ្ចឹងសម្រាប់ម៉ាស៊ីនហ្នឹងគឺយើងអាចចម្រោះបានគ្រប់ប្រភេទទឹកបាទមិនថាជាទឹកស្រះទឹកត្រពាំងទឹកទន្លេទឹកដោគឺយើងអាចយកមកចម្រោះជាទឹកសុទ្ធបានបាទតែលើកលែងជាមួយទឹកដោមួយយើងត្រូវការពិនិត្យពីសិនបាទយើងអាចយកមកចម្រោះបានបាទចំពោះបងប្អូនបើសិនជាមានតម្រូវការឬក៏មានចម្ងល់អីតាក់ទងជាមួយនឹងម៉ាស៊ីនបត់ទឹកសុទ្ធបាទអាចតាក់ទងមកខាងយើងខ្ញុំបានអាចប្រឹក្សាបន្ថែមទៀតបានបាទហើយតាក់ទងជាមួយនឹងម៉ាស៊ីននេះគឺយើងមានការធានាជូនពុកម៉ែបងប្អូនបាទទៅលើគុណភាពរសជាតិគឺធានាជូនពុកម៉ែបងប្អូនបាទមកពេញចិត្តបាទហើយការតម្លើងដឹកជញ្ជូននេះគឺយើងថែមជូនពុកម៉ែបងប្អូននៅក្នុងកញ្ចប់នឹងតែម្ដងបាទរៀបចំមកស្អាតដល់ទីតាំងជូនពុកម៉ែបងប្អូនបាទចំពុកម៉ែបងប្អូនរៀបចំទៅទីតាំងហើយទេបាទអញ្ចឹងត្រូវដល់ថ្ងៃយើងឡើងម៉ាស៊ីនអាចតាក់ទងមកបានដែរ ចឹងបងប្អូនបើសិនជាមានតម្រូវការម៉ាស៊ីនចង់បានម៉ាស៊ីនឈុតលក្ខណៈគ្រួសារនេះបាទបងប្អូនអាចតាក់ទងមកខាងយើងបានបាទយើងមានអ្នកឯកទេសចាំប្រឹក្សាជូនពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនអាចមើលបាននេះស្អាតមែនទែនបាទម៉ាស៊ីននេះយើងរៀបចំទៅហើយនៅខាងបាត់ដំបងបងប្អូនបាទជាវីដេអូនេះខ្ញុំមានប៉ុណ្្នឹងទេបងប្អូនបាទសិនជាមានចម្ងល់ឬក៏ចង់បានអឺម៉ាស៊ីននេះគឺអាចតាក់ទងមកបានណាបាទហើយយើងជួបគ្នាវីដេអូក្រោយៗជាបន្តទៀតបាទសូមអរគុណនិងសូមគោរពលា។